អញ្ញាគ្រប់នឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅខាត់ខ្លួនជន់សង្ស័យបង្កាយក្របបែកនៅប៉ោយប៉ែតបានហើយខេត្តបន្ទាយមានជ័យនៅល្ងាចថ្ងៃទី10ខែកុម្ភៈឆ្នាំ2019នេះមានហេតុការណ៍បង្កាយក្របបែកបង្កាយចោលនៅក្នុងកាស៊ីណូ Gold Line ស្ថិតនៅក្នុងភូមិប៉ោយប៉ែតសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងណាមិញសមាជិកជំនាញកំពុងតែរកវិធីដើម្បីយកវាចេញដោយចុចបំទុះចោលនៅក្នុងបន្ទប់ការិយាល័យតែម្ដងនិងបញ្ជាបញ្ហាផ្សេងៗយ៉ាងណាមិញសមាជិកបានសម្រាញ់ខត់ខ្លួនជនសង្ស័យម្នាក់យកទៅស៊ូនាំពាក់ព័ន្ធនឹងករណីបង្កាយក្របបែកនៅក្នុងកាស៊ីណូ Golden Crown នៅក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យតាមប្រភពបន្តថាជនសង្ស័យឈ្មោះឡាយគឹមលៀងហៅម៉ៅមានអាយុ39ឆ្នាំភេទប្រុសមានស្រុកកំណើតនៅជំរំសាយធូដំបងឡើយបុរសនេះបានចូលទៅក្នុងបន្ទប់ទឹកនៅក្នុងកាស៊ីណូហើយពេលចេញមកវិញកាន់ឧបករណ៍មួយសង្ស័យជាគ្រឿងផ្ទុះក្រោយមកសន្តិសុខក្រុមហ៊ុនបានហែកមើលឃើញថាមិនស្រួលក៏នាំគ្នាយកទៅបោះចោលខាងក្រៅក្រោយត្រូវសមត្ថកិច្ចចុចបំផ្ទុះចោលចាពេលនេះគឺថាបានខាត់ខ្លួននៅជនសង្ស័យម្នាក់ហើយដែលសង្ស័យថាគឺជាអ្នកបង្កាយក្របបែកចោនៅក្នុងកាស៊ីណូ Golden នៅឯក្រុងប៉ោយប៉ែនដែលហេតុការណ៍នេះដែរបង្កឲ្យមានការភ័យខ្លាចគឺថាមិនតិចអ្នកនោះទេនៅក្នុងក្រុងប៉ោយប៉ែនជាពិសេសគឺអ្នកនៅក្នុងកាស៊ីណូផ្ទាល់តែម្ដងជាសំណាងល្អដែលត្រូវបានរកឃើញនៅក្របបែកនេះជាមុនបើមិនចឹងទេប្រហែលជាត្រូវបានផ្ទុះហើយចាយើងរងចាំមើលថាតើការសួរចម្លើយទៅលើជនសង្ស័យនេះនឹងសារភាពបែបណាយើងតាមដានព័ត៌មាននេះជាបន្តទៀតចាហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា